ជីវិតដែលព្យាយាមប្រកាន់កម្មវិធីរបស់យើងឲ្យជួយផ្សព្វផ្សាយបន្តពីអ្វីដែលជាចំណុចខ្វះខាតបាទរបស់អាជ្ញាធរយើងជាពិសេសខាងអាចារ្យចរក៏ដូចជាមន្ត្រីសាធារណការរឿងគឺពាក់ព័ន្ធទៅនឹងរឿងកថាក្បាលថ្មដែលជាពំនុះពូចែកទួងផ្លូវបាទនេះយើងឃើញថាបែរទៅនេះមកថាបែរទៅខាងណាវិញឯងឬមួយគាត់ចង់ឲ្យអ្នកជីមកខាងស្រាំដៃមើលថាមានអាប៉ះហើយមានអាប៉ះហើយមានអាប៉ះហើយហ្នឹងបាទប៉ុន្តែគាត់ឆ្លងចេះវាមានលៃប៉ះវិញឃើញប្រឡោះពីគ្នាចង់បើជាកលាស់ណាដែរណាគឺចង់ចេះគឺប្រជាជនឆ្លងថាចេះថាអានោះគាត់គឺជឿអាទិត្យហើយអត់មានខាងណាមិនលើកដាក់តម្រង់ទីទេទីណាមានទីតាលើចិត្តស្តុបរដ្ឋមន្ត្រីយសួងដើមដីផ្ទាល់តែម្ដងចិត្តស្តុបផ្ទះគាត់ផ្លូវ598បើមិនថាយកជីពីកន្លែងហ្នឹងទៅស្ទះរដ្ឋមន្ត្រីសួងដែនដីយើងចើតា50ម៉ែត្រដល់ហើយផ្លូវ598បាទផ្លូវ598យើងបាទនៅឲ្យដល់ជីវផារ៉ាស្រាប់ហ្មងបាទអញ្ចឹងជីជនឆ្លងថាឃើញគាត់ថាជីវមួយអាទិត្យហើយនេះបើតាមគាត់ប្រាប់ហ្នឹងគាត់ថាឆ្លងហេតុអីគាត់លើកដាក់ម្បានឬក៏មិនអង្កលម្បានហើយគាត់ថាផ្លូវនេះជាពិសេសចិត្តផ្លូវទៅផ្លូវទៀតឲ្យដល់ជីវផារ៉ាផងបាទដែលជាឧបយន្តត្រីរដ្ឋមន្ត្រីសួងដែនដីក៏ដូចជាផ្លូវទៅស្លងការស្លងការរបស់បារិទ្ធនីវពេញហើយក៏ដូចជាផ្លូវទៅអគ្គនាយកដ្ឋានដឹកជញ្ជូនហើយក៏ផ្លូវទៅធ្វើឡៃផ្លាក់លេខនឹងជាឡានផងដែរសុទ្ធតែផ្លូវសំខាន់ទៅហេតុអីគាត់ប្របាយនឹងមើលឃើញហើយក៏ប្រាប់ថាចេះមិនមានតម្លៃណាមួយដល់ឡៃខ្លះវាមានមិនរៀបរយដែរតែវាមិនញាក់ខ្លាំងទៅវាញាក់បន្តិចដែរតែគេឆ្លងថាហេតុអីក៏មើលឃើញគ្រប់គ្នាអញ្ចឹងរឿងមួយគាត់ជិះគាត់ពោមើលទូរស័ព្ទមើលព័ត៌មានគាត់ឬក៏មើលអីអាកដាស់អីគេថាគាត់បានតែប្រាំជាងតែគាត់ប្រាំគាត់បែរថាចាំគាត់ថាផ្ញើមកម្ងថាគាត់ផ្ញើមកគាត់ជិះទៅគាត់ជិះមើលមួយតែមើលក៏ខ្សែយកដាក់ស្អីអាចដាក់ទៀតគាត់ផ្ញើមកតាមបញ្ញាទៅតែយើងទៅមិនស្អាយឯនេះគាត់ទេបាទដើម្បីយើងឲ្យចង់ដឹងថាឲ្យដល់ពេលខ្ញុំជិះទៅមើលឃើញថាអត់ទាន់មែនប៉ັດជាមិនចឹងមែនតែយើងសង្ឃឹមថានឹងមានការឆ្លើយតបបាទក៏ដូចជាការគ្រាន់តែលើកហោមនុស្សតែ2អ្នកមកអង្គរទីក៏បាននៅខាងសាធារណការនៅខាងសាលានេះពេញជាពិសេសខាងស្នងការក៏បាននេះនេះពេញហើយចារចោបើមកមើលឃើញអញ្ចឹងគួរលើកទីណាគ្រូគឺខ្ញុំជឿថាថ្នាក់ដឹកនាំនគរបាលនៅក្នុងពេញយើងក៏ដូចជាថាអគ្គនាយកឋានដឹកជញ្ជូននៅក្រសួងសាធារណការជីវនាកាត់ផ្លូវនឹងជាមនុស្សទេបាទចុះហេតុអីអាចំណិតនឹងមិនតិចមើលមិនឃើញបាទដល់ស្នាអសញ្ញាព្រោះនឹងដូចថាងាកចង់ឲ្យមិនចង់អត់ឲ្យអ្នកនោះមើលឃើញដាក់ផ្លូវនឹងអាចបត់បានមកត្រឡប់ក្រោយអញ្ចឹងឬក៏យ៉ាងម៉េចបាទព្រោះនេះជាតារាជាបង្ហាញពីសញ្ញាចរាចរណ៍មួយដ៏សំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋហើយបែរអញ្ចឹងគឺជាចំណុចមួយគាត់ឆ្លងគាត់ថាមុនមកគាត់ជីមកថាឯងស្មាតម៉ូតណាស្មាតឯងគាត់ដាក់ម៉ូតវិញអញ្ចឹងមានណាមកដាក់ម៉ូតអញ្ចឹងអ្នកឆ្ងល់ចេះតែឆ្ងល់ដែរមកពីមានអ្នកប៉ះហើយអត់ព្រមមានអ្នកលើកគេទៅដាក់ទីតាំងដើមវិញហ្នឹងមើលកម្រិតនេះតែប៉ុណ្្នឹងលេចាមិនថាដោយបាននិយាយបានជីមតោឲ្យមកក្រុមការងារពីបងមកអ៊ំមើលតាឥឡូវស្អែកដល់តាមមកវិញជីទៅមើលក្រុមការងាររបស់យើងហ្នឹងមើលគេគាត់តែមិនលើកដាក់ទៅមកស្អែកឲ្យទៀតណាលោកកលីថតមកយូថតដែរឃើញមែនទេមែនការងាររបស់យើងមិនសួរខុសទៀតយើងចេះតែលើកខុសបច្ចេកទេសគេខុសទៀតណាយើងខ្លាចមកវិញថាយើងប៉ះពីអីលួចមកលើកប៉ះពីពេលយប់លួចមកលើកដាក់ពេលថ្ងៃខុសយើងទៀតណាអូចាំបានចុះឥឡូវចាំមានតាក់ទូនទៅខាងជាសេះខាងសាធារណការបន្តិចចាំមានតាក់ទូនទៅគាត់ឲ្យគាត់ថាឆ្លើយតបមិនឲ្យស្អែកឡើងសុំឲ្យគាត់បើគាត់បានទៅធ្វើសុំជួយថតមកវិញមកបានបញ្ជូនជារូបភាពមកវិញមកដើម្បីយើងសង្ស័យថាយើងថាពេលដែលលោកបានដឹងហើយលោកបានឆ្លើយតបភ្លាមៗចំពោះអ្វីដែលជាការប៉ះពាល់ក៏ដូចជាសុខភាពនៃការធ្វើដំណើររបស់បងប្អូនជាពលរដ្ឋបាទចា៎